ឡៃប្រិមត្តបាល់ទាត់អឺរ៉ុបការប្រកួតយប់មិញនេះបាទ Manchester United ធ្វើបានយ៉ាងកក្រើកតែម្ដងដោយផ្ដួលក្រុមហង្គក្រហម Liverpool 3-2ក្នុងជុំទី4ពានរង្វាន់ FA Cup បាទក្រុមហង្គក្រហម Liverpool បន្ទាប់ពីចាញ់ Manchester United យប់មិញធ្វើឲ្យពួកគេក្លាយជាក្រុមការពារតំណែងជើងឯក Premier League ទី2ដែលធ្លាក់ពីពាន FA Cup ត្រឹមជុំទី4បន្ទាប់ពី Manchester City ធ្លាប់បានជួបប្រទះបាទកាលពីបាទរដូវកាល 2014-2015 ក្រុមបាល់ជ័យជំនះរបស់ Manchester United យប់មិញនេះធ្វើបានដោយ Bruno Fernandes ដែលបានបដូរចូលនៅក្នុងវគ្គទី2ហើយសុទ្ធ free kick យ៉ាងអស្ចារ្យតែម្ដងបាទនៅក្នុងនាទីទី78 Bruno Fernandes ដែលតែងតែជាតួសំខាន់និងតែងតែផ្ដល់នៅអ្វីដែលក្រុមបេសាយក្រហមត្រូវការនៅក្នុងការប្រកួតនីមួយៗពី3ប្រកួតចុងក្រោយគេហាក់ស្ងប់ស្ងាត់បន្តិចប៉ុន្តែយប់មិញគេបានបង្កើតភាពអស្ចារ្យឡើងវិញរបស់គេសម្រាប់ក្រុមបេសាយក្រហមការប្រកួតជាមួយនេះនៅ Old Trafford ទឹកដីរបស់ Man U Mohamed Salah ជាអ្នកសុទ្ធឲ្យ Liverpool នៅមុខមុននៅក្នុងនាទីទី18តែបន្តមកទៀតបាក់កីឡាករ Mason Greenwood តាមស្មើនៅក្នុងនាទី26ពីការបញ្ជូនបាល់ឲ្យ Marcus Rashford បាទបន្តមកទៀត Greenwood បញ្ជូនបាល់ឲ្យ Rashford វិញ Rashford សុទ្ធឲ្យ Man U នាំមុខនៅក្នុងនាទីបាទទី48តែនៅនាទី58 Salah តាមស្មើជាថ្មីបាទពីការបញ្ជូនបាល់របស់កីឡាករ Roberto Firmino បាទអញ្ចឹងក៏ស្មើគ្នា2-2រហូតដល់នាទី78ទើប Man U រកបានគ្រាប់ជ័យជំនះបាទតាមរយៈការសុទ្ធ free kick របស់ Bruno Fernandes តារាឆ្នើមខ្សែមរាប្រយុទ្ធព័រទីហ្គាល់ក្រោយជ័យជំនះនេះ Man U ត្រូវឡើងទៅប៉ះ West Ham United ដែលកំពុងតែដឹកនាំដោយអតីតអ្នកចាត់ការរបស់ពួកគេគឺលោក David Moyes បាទការប្រកួតជុំទី5សូមបញ្ជាក់ថា Liverpool ក្នុងការប្រកួតគ្រប់ពានរង្វាន់ទាំងអស់នៅ Old Trafford 15លើកចុងក្រោយនេះមិនសូវកាក់កបទេឈ្នះតែម្ដងទេតែចាញ់ដល់ទៅ10លើកហើយនឹងស្មើ4លើកបាទហើយបងនិយាយពី Man U ការប្រកួត FA Cup នៅទឹកដីខ្លួនឯងវិញនៅ Old Trafford ឈ្នះ8ដងចុងក្រោយជាប់គ្នាដែលជាស្ថិតិល្អបំផុតមួយដែលពួកគេមានហើយនៅទឹកជាងកំណត់ត្រាចាស់របស់ពួកគេដែរបើគិតទៅគឺពីចន្លោះឆ្នាំ1908ដល់1912លេងនៅ Old Trafford ក្នុងពាន FA Cup នេះ9ដងជាប់គ្នាឈ្នះរហូតបាទឥឡូវឈ្នះ8ដងជាប់គ្នាហើយបាទសម្រាប់ការប្រកួត FA Cup នៅ Old Traffordហើយមួយទៀត Liverpool នេះទើបតែជាលើកដំបូងទេតាំងពីខែមីនា2020មកដែលពួកគេបរាជ័យ2ដងជាប់គ្នាបាទលើកមុននេះចាញ់ Burnley ក្នុង Premier League ឥឡូវចាញ់ Man U នៅក្នុងពាន FA Cup បាទ2ដងជាប់គ្នាហើយលើកដំបូងដែលពួកគេជួបប្រទះរឿងបែបនេះតាំងពីខែមីនា2020មកចំណែក Roberto Firmino បាទខ្សែប្រយុទ្ធ Brazil រូបនេះបានបញ្ជូនបាល់ឲ្យ Mohamed Salah 18គ្រាប់ហើយបាទ Aziz ឲ្យ Salah 18គ្រាប់ហើយសម្រាប់ Liverpool ធ្វើឲ្យគេក្លាយជាកីឡាករម្នាក់ដែលអាស៊ីសឲ្យមិត្តរួមក្រុមបានច្រើនជាងគេបំផុតនៅក្នុងក្រុមហង្គកហមដែលបង្វឹកឲ្យលោក Jurgen Klopp មានន័យថាក្នុងសម័យកាលលោក Jurgen Klopp គឺ Firmino នេះអាស៊ីសឲ្យមិត្តរួមក្រុមម្នាក់បានច្រើនជាងគេគឺឲ្យ Salah 18គ្រាប់ហើយសម្រាប់ Mason Greenwood វិញបើគេខ្លាចជាកីឡាករវ័យក្មេងបំផុតរបស់ Man U ដែលទាត់បញ្ចូលទី Liverpool បានបន្ទាប់ពី Wayne Rooney ធ្វើបានក្នុងខែមករាឆ្នាំ2005 Greenwood ជុំមិញនេះបានសុទ្ធបញ្ចូលទីឲ្យMan U ទល់នឹង Liverpool ក្នុងវ័យ19ឆ្នាំនិង115ថ្ងៃបាទហើយមែនទែនទៅទើបតែជាក្របដំបូងរបស់គេក្រោយអាខាន11ប្រកួតបាទសម្រាប់ក្រុមវិស័យក្រហមគេថា11ប្រកួតចុងក្រោយនេះទើបតែរកបានមួយក្របទេ Marcus Rashford វិញរកបាន4ក្របហើយទល់នឹង Liverpool នៅ Old Trafford បាទដែលធ្វើឲ្យគេខ្លាចជាកីឡាករដែលឆ្វាក់បុតជាងគេក្នុងការប្រកួតទល់នឹង Liverpool នៅ Old Trafford ក្នុងចំណោមកីឡាករនានារបស់ក្រុមវិស័យក្រហមបាទទាត់ជាមួយក្រុមផ្សេងៗ Old Trafford មិនស្ូវមានក្របតែទាត់ទល់នឹង Liverpool រកបាន4ក្របហើយសម្រាប់ Rashford បាទហើយ Bruno Fernandes វិញបាទចាប់តាំងតែពីគេផ្លាស់ពី Sporting Lisbon នៅចុងខែមករាមកចូលរួម Manchester United កាលពីឆ្នាំ2020នោះគាត់តាំងពីគេចូលលេងក្នុងខែកុម្ភៈ2020មកបាទនៅក្នុងលីគកំពូលអង់គ្លេសអត់មានកីឡាករណាដែលបង្កើតគ្រាប់បាល់បានច្រើនជាង Bruno Fernandes ទេបាទគឺ28គ្រាប់ហើយបាទពីសំណាក់កីឡាករព័រទុយហ្គាល់រូបនេះហើយបើគិតតាំងពីដើមរដូវកាល2020-2021ហ្នឹងមកបាទគ្មានកីឡាករណាដែលលេងឲ្យក្លឹបនៅ Premier League ហ្នឹងរកគ្រាប់បាល់បានច្រើនជាង Mohamed Salah ហើយនិង Harry Kane ទេគឺថា19គ្រាប់ហើយអ្នកទាំងពីរនេះគិតនៅក្នុងរដូវកាល2020-2021ហ្នឹងបាទគឺ Harry Kane និង Mohamed Salah បាទក្នុងចំណោមកីឡាករនៅ Premier League ពួកគេពីរអ្នកនេះរកគ្រាប់បាល់បានច្រើនជាងគេបាទ